អ្នកគឺជាមនុស្សម្នាក់ដែលគ្មាននរណាម្នាក់ធ្លាប់បារម្ភពីអ្នកឡើយពីព្រោះអ្នកតែងតែបង្ហាញខ្លួនជានិច្ចនៅពេលដែលពួកគេត្រូវការអ្នកគឺជាមនុស្សដែលតែងតែនិយាយថាខ្ញុំមិនអីទេខ្ញុំដោះស្រាយបានទោះបីជាការពិតអ្នកមិនអាចដោះស្រាយបានក៏ដោយប៉ុន្តែទីបំផុតអ្នកតែងតែស្វែងរកវិធីជំនះវាបានរហូតគ្រប់គ្នាគិតថាអ្នកជាមនុស្សរឹងមាំហើយអ្នកអាចគ្រប់គ្រងគ្រប់យ៉ាងបានយ៉ាងល្អឥតខ្ចោះខណៈដែលការពិតអ្នកគ្រាន់តែដោះស្រាយរឿងរ៉ាវទាំងនោះដោយស្ងាត់តែម្នាក់ឯងពីព្រោះអ្នកមិនចង់យកបញ្ហារបស់ខ្លួនឯងទៅធ្វើជាបន្ទុកដល់អ្នកដទៃនោះហើយជាការពិតនៃមនុស្សដែលមិនសូវទទួលបានក្តីស្រឡាញ់ច្រើនកាលពីអតីតកាលពួកគេតែងតែចងចាំនិងគិតយ៉ាងខ្លាំងចំពោះរាល់កាយវិការសប្បុរសតូចៗដែលគេធ្វើដាក់មិនថាត្រឹមតែជាការប៉ះពាល់ដៃគ្នាស្នាមញញឹមដ៏ទន់ភ្លន់ឬទង្វើគួរឲ្យស្រឡាញ់ដែលកើតឡើងដោយចៃដន្យនោះទេគឺពួកគេតែងតែមើលឃើញនៅភាពស្និទ្ធស្នាលនៅក្នុងរាល់រឿងរ៉ាវតូចតាចទាំងអស់ដែលបានធ្វើឡើងពួកគេស្វែងរកក្តីស្រឡាញ់នៅគ្រប់ទីកន្លែងដែលពួកគេអាចធ្វើបានពីព្រោះក្តីស្រឡាញ់មិនដែលត្រូវបានផ្ដល់ឲ្យពួកគេដោយសេរីនិងគ្មានលក្ខខណ្ឌនោះឡើយពួកគេមិនដែលហើបមាត់សុំក្តីស្រឡាញ់ពីនរណាម្នាក់ឡើយ